ក្តៅក្តៅមីថ្មីលឿនរហ័សទាន់ហេតុការណ៍ព័ត៌មានដ៏សម្បូរបែបពីភ្នាក់ងារ25រាជធានីខេត្តទូទាំងប្រទេសកម្ពុជាក្រុមភ្នាក់ងារព័ត៌មានប្រកបដោយវិជ្ជាជីវៈយើងខ្ញុំនឹងចុះទៅទីតាំងការថែដើម្បីរាយការណ៍ផ្ទាល់ជូនលោកអ្នកលឿនរហ័សខ្លីខ្លឹមដល់ដៃលោកអ្នកគ្រប់ទីកន្លែងទូទាំងប្រទេសហងមាសទាន់ហេតុការណ៍24ម៉ោង